សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមបង្ហាញពីរបៀបធ្វើនំគូឆាយច្រុងនាងខ្ញុំប្រើស្លឹកគូឆាយ 200 ក្រាម ហាន់តូចតូច បន្ទាប់ពីហាន់ស្លឹកគូឆាយរួចហើយឥឡូវនេះគឺយើងខ្ញុំបន្ថែមអំបិលកន្លះស្លាបព្រាកាហ្វេស្ករសកន្លះស្លាបព្រាកាហ្វេទឹកស៊ីអ៊ីវ1ស្លាបព្រាកាហ្វេប្រេងឆា2ស្លាបព្រាកាហ្វេហើយនិងបេកគីងសូដា1/4ស្លាបព្រាកាហ្វេបន្ទាប់មកគឺយើងលាយវាឲ្យសព្វ ម្សៅវិញគឺនាងខ្ញុំប្រើម្សៅអង្ករ 100 ក្រាម ម្សៅឆា 100 ក្រាម ម្សៅដំណើប 2 ស្លាបព្រាបាយ ហើយនឹងទឹក 300 មីលីលីត្រ កូររហូតទាល់តែម្សៅរលាយហើយសព្វល្អ ពេលដែលម្សៅរបស់យើងខាប់បែបនេះហើយគឺយើងត្រូវបិទភ្លើងបន្ទាប់មកបន្ថែមស្លឹកគូឆាយរបស់យើងហើយកូរចូលគ្នាឲ្យសព្វ ក្រដាសដុតនំហើយនឹងលាបប្រេងបន្តិចដើម្បីកុំឲ្យនំរបស់យើងស្អិតជាប់ថាសដាក់ម្សៅទាំងអស់ចូលទៅក្នុងថាសបន្ទាប់មកយើងត្រូវវាយវាដើម្បីឲ្យសព្វហើយនឹងស្មើល្អ បន្ទាប់មកគឺយើងត្រូវដាក់នំរបស់យើងចំហុយរយៈពេល 15 នាទី ប្រើក្រណាត់រុំគម្របដើម្បីកុំឲ្យទឹកស្រក់នៅលើនំរបស់យើង ចំពោះទឹកជ្រលក់វិញគឺនាងខ្ញុំប្រើទឹកបន្តិច ទឹកខ្មេះ 1 ស្លាបព្រាបាយ ស្ករស 2 ស្លាបព្រាកាហ្វេ ទឹកស៊ីអ៊ីវ 2 ស្លាបព្រាបាយ ហើយនិងម្ទេសខ្លះៗ កូរវាឲ្យសព្វជាការស្រេច បន្ទាប់ពីចំហុយ 15 នាទីហើយគឺយើងត្រូវយកនំរបស់យើងចេញហើយទុកវាឲ្យត្រជាក់ ពេលដែលនំរបស់យើងត្រជាក់ហើយគឺបងប្អូនអាចកាត់វាបានទៅតាមទំហំដែលបងប្អូនចូលចិត្ត
បន្ទាប់មកគឺយើងគ្រាន់តែយកនំគូឆាយរបស់យើងមកចៀនរហូតទាល់តែឡើងពណ៌ក្រហមល្អហើយនឹងស្រួយនោះជាការស្រេច សូមអរគុណបងប្អូនដែលបានតាមដានពីរបៀបធ្វើនំគូឆាយជ្រុងរបស់នាងខ្ញុំសង្ឃឹមថាបងប្អូននឹងចូលចិត្តសូមកុំភ្លេចជួយចុច Like Subscribe ហើយនឹងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមជម្រាបលា